ពុកម៉ែបងប្អូនកំពុងតែចំណាយច្រើនហើយស្រូវមិនសូវបានផលដំណាំមិនសូវលូតលាស់មែនទេលែងជាកង្វល់សម្រាប់អ៊ំពូមង្កសឹកទៀតហើយមេជីវសាស្ត្រខ្ជូមិចគឺជាមេជីម្សៅដែលប្រើរូបមន្តរបស់សហរដ្ឋអាមេរិកមានសារធាតុសំខាន់ជាច្រើនដែលប្រើឲ្យទទួលបានផលភ្លាមៗបើប្រើលើដំណាំស្រូវជួយឲ្យស្រូវលូតលាស់បានលឿនជួយឲ្យប្រព័ន្ធឬសរឹងមាំបានល្អធន់នឹងជំងឺធន់នឹងអាកាសធាតុនិងធ្វើឲ្យស្រូវខៀវងំបានយូរនិងបែកគុំធំធំហើយមេជីម្សៅខ្ជូមិចប្រើបានគ្រប់ប្រភេទដំណាំភាពធំធំទាំង4របស់មេជីសាខ្ជូមិច1ស្តានិងកែលម្អដីប្រែដីរឹងដីខូចដោយសារគីមីឲ្យទៅជាដីធូរមានជាតិសំណើមនិងមានជីវជាតិឡើងវិញ2ពង្រឹងប្រព័ន្ធឫសនិងដើមធ្វើឲ្យឫសដើរខ្លាំងជញ្ជក់ចំណីបានល្អដើមរឹងមាំធន់នឹងការប្រែប្រួលអាកាសធាតុក្តៅខ្លាំងឬទឹកជំនន់3ការពារជំងឺកាត់បន្ថយការប្រើប្រាស់ថ្នាំគីមីបាញ់សម្លាប់ផ្សិតព្រោះមាន Biobacillus ជួយការពារតាំងពីក្នុងដី4បង្កើនទិន្នផលនិងគុណភាពជួយឲ្យដំណាំលូតលាស់លឿនស្លឹកបៃតងស្អាតផ្កាច្រើនផ្លែធំផ្លែមានទម្ងន់ជួយឲ្យបងប្អូនកសិករចំណេញថវិកានិងទទួលបានផលចំណេញខ្ពស់ជីនេះស័ក្តិសមបំផុតសម្រាប់កសិករដែលចង់បានការដាំដុះបែបនិរន្តរភាពដែលកាន់តែល្អផលកាន់តែច្រើនដោយកាត់បន្ថយការពឹងផ្អែកលើសារធាតុគីមីសុទ្ធអ្វីដែលពិសេសទិញ5ថែម1ទិញ10ថែម3ទិញ20ថែម7ឆាប់រុះរាន់ឡើង promotion មានកំណត់ដើម្បីឲ្យកាន់តែច្បាស់សូម chat ឬទំនាក់ទំនងប្រឹក្សាលម្អិតតាមរយៈលេខក្រុមហ៊ុនផ្ទាល់។